ពរហើយសាធុណាហើយអាត្មាភាពកុសលថ្លៃអំណរគុណដល់ជ្រាលជ្រៅចំពោះញោមថ្ងៃនេះគឺញោមស្រីណាញោមស្រីញោមប្រុសសួតឆនដំណាងឲ្យបងប្អូនទាំងអស់ដែលជាកូនចៅរបស់ញោមហែមអញ្ចឹងញោមភ្លេចឈ្មោះទៅញោមហែមជាហែមជាហែមឈើណាហែមឈើហ្នឹងហើយហ្នឹងហើយដែលជាកូនចៅរបស់ញោមហែមឈើណាញោមណា ដែលមាននៅសេចក្តីជ្រះថ្លាជាពុនពេជ្រណាស់បានមកបំពេញជាបុណ្យជាកុសលពលគឺការកសាងជាសេនាសនៈសម្រាប់ព្រះសង្ឃគង់ផងព្រមទាំងសម្រាប់បូជាជាការដឹងគុណចំពោះមេត្តាបិតាដែលបៃកែរំលែកខន្តទៅកាន់បរលោកខាងមុខផងណាញោមណាដែលនៅក្នុងនោះញោមបានទទួលកសាងនៅកត់នោះមួយបន្ទុំដែលចំណាយប្រមាណជា2500ដុល្លារណាញោម ហើយនឹងដូចញោមប្រមហារេតនឹងក៏ដែរអញ្ចឹងណាបន្តែឥឡូវថ្ងៃនេះសម្រាប់ញោមសួតឆនតំណាងបងប្អូនកម្មុនញោមប្រកេតម្តងហើយអាត្មាភ្លេចថ្ងៃគឺចំនួន1100ដុល្លារណាញោមណាឥឡូវថ្ងៃនេះញោមបានណោមមកនៅថាវិការចំនួន900មកថែមទៀតណាញោមណាអញ្ចឹងក្នុងនេះគឺមានញោមហែមហៈបើញោមហែមហៈស្អីទៅប្រុសញោម ប្រោណាស់ចឹងញោមហែមហៈនៅក្រុមគូសាយទេមានប្រពន្ធមានកូនទេហ្នឹងហើយអាចចឹងញោមហែមហៈប្រមទាំងភរិយាកូនចៅណាស់ហើយបានប្រគេន400ទៀតហើយញោមហែមកញ្ញរាបានប្រគេនចំនួន500អញ្ចឹងណាញោមណាប្រគេន400ឬ500គឺក្នុងថ្ងៃហ្នឹងអញ្ចឹងណាក្នុងថ្ងៃហ្នឹងហ្នឹងហើយអាពីមុនមកអីយើងដូចជារៀងភ្លេចវាយូរពេកទៅណាញោមណា បាទហើយសូមចម្រើនពរជម្រាបណាចឹងអាត្មាថតជាកាមេរ៉ាជាវីដេអូណាញោមអាត្មាថតណាហើយប្រហែលជាថ្ងៃបន្តិចឬល្ងាចបន្តិចញោមនឹងបើមានអ្នកណាចេះប្រើ Facebook អីអាចបើកមើលបានអាត្មាបង្ហោះក្នុង Facebook ជាវីដេអូតែម្តងអញ្ចឹងណាញោមអូអញ្ចឹងម្ដងថាគាត់ស្គាល់ដែរឬអត់ទេណាឬចាំថ្ងៃណាគាត់មកឲ្យទៅណាតំណងជាមួយអាត្មាភាពដើម្បីអាត្មាប្រាពីអត្រា Facebook របស់អាត្មាឲ្យគាត់បានស្គាល់ហើយពេលហ្នឹងវីដេអូដែលញោមកំពុងតែអង្គុយសំពះហ្នឹងគឺនឹងបានឃើញគាត់អាចកុបពីចេញជាឌីសអីចែករំលែកយ៉ាងម៉េចក៏បានណាអញ្ចឹងណាញោម កាលពីជំនាន់ញោមកាលនោះថ្មមិនតាន់ចេះអញ្ចឹងទេប៉ុន្តែលើថ្មចេះបានបង្ហោះភ្លាមៗហ្មងក៏ការជំនាន់ញោមអត់មានបង្ហោះបើស្លឹកនៅឡើយទេណាហើយអញ្ចឹងសាធុញោមណាស់ហើយសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះញោមហែមហាក់ដែលបានជ្រះថ្លាប្រគេនបុរីដុល្លារញោមហែមកញ្ញរាចំនួន500ដុល្លារដែលមានញោមស្រីញោមប្រុសសឺឆនជាបងប្រុសបងស្រីនឹងបានដឹកនាំបច្ច័យនឹងដោយផ្ទាល់មកប្រគេនឲ្យក្នុងថ្ងៃនេះនេះគឺជាចំនួនថ
lún bùm bùn rơi đà la hay bùm bùn cầm bùn phong nó về pi pon đà la nè nhóm chấm nôn pi pon đà la hơi trên chẳng đầm nàng phát xong cửa bóng ở cha cả cam ca ở cửa rùm đại chấm nói chương vật ô tự kỳ nít cửa sông thay nó còn được chơi chơi chấm bùn nhóm xây nhóm bọc thằng ớ đại chế nẹ miền nơi sạc đế chế đạc là ớt ốc bà ma nòm dương nơi thay vi ca đòi chơi ra ơn sinh thức sinh thọp màu bà kênh nơi nông đầm lây này ca co sang cốt và tụng bây chế cốt nó co sang hơi cái đó tại nhô mình ban bằng lịch chào lại thế ná cứ nơi tình nức hơn cứ nơi tại cha bà râm cứ nơi tại miền chất mũi cứ thập bong nông bà kênh này ban ru sạch bạch đòi ở sài thật chất nâng chong chui đòi vọt ô thật kì hơi cứ thật chui đòi ti bằng phót nâng ai nhờ lâu thằng ngày nít cứ ban mau chứ thầm mây mà đòi tiết hơi cứ chùm nôn bùm bùn rơi đòi la nè nhô ná đại chẳng sôm Phật tử Phật từng lại buôn cửa dục văn nạn sắc hạp lệ sầm bát bay sầm bát manu sầm bát tơ và đá sầm bát lên nắp biên nhôm từng pi pram từng trong cửa sa con trai pram từng nạp bom con không mui từng ở pratna sầm bát na rupa na sầm bát sầm rai đôi sẽ gây pratna pa na sầm a namo tani ayu vat te cao sẽ gây chấm ra đôi ayu thana vat te cao sẽ gây chấm ra đôi trom សរវត្តកោសក្តិចម្រើនដោយសរិសុសរិយសវត្តកោសក្តិចម្រើនដោយយសវរវៈពលវត្តកោសក្តិចម្រើនដោយកំឡាំងវណ្ណវត្តកោសក្តិចម្រើនដោយពោសម្បល់កាយសុខវត្តកោសក្តិចម្រើនដោយសុខហោទសាពទាសូមឲ្យមានដល់អ្នកឲ្យបានសោបសោបការទុក្ខរោគៈពជាវេរៈសក្តិទុក្ខនិងរោគនិងភ័យនិងពៀរទាំងឡាយក្តិសោការសត្វទោចបតវេសក្តិសោទាំងឡាយក្តិសត្រូវនិងឧបទ្រព ទាំងឡាយក្តីអនេកាអន្តរាយាពេអន្តរាយទាំងឡាយដែលច្រើនក្តីវិញ្ញាសន្តិចិត្តេចេសាសូមឲ្យវិញ្ញាសបាត់ទៅដោយដៃជះនៃអនុភាពមានពុទ្ធានុភាពជាដើមនោះជាយសិទ្ធិធនៈលាភ័ង
សក្តិដីសម្រាប់នៃជ័យជំនះក្តីទ្របដីលាក់ក្តីសោទភាកចាំងសខាំងពលាំងសួរស្តីក្តីជោគជ័យល្អក្តីសក្តិដីសក្តិដីកម្លាំងក្តីសេរីអាយុជីវ័នណៅចប្បញ្ញសេរីក្តីអាយុក្តីពោសម្បល់កាយក្តីភោគទាំងវុទ្ធិជាយសវៈភោគកសម្បទាក្តីសក្តិដីចម្រើនក្តីមានយោក្តីសតវាសាជាអាយុប្រមាណ 100 ឆ្នាំក្តីជីវសទ្ធិភវន្តទេសក្តីសម្រាប់នៃកិរិយាចិញ្ចឹមជីវិតជាសក្តិដីទាំងអស់នៃសូមឲ្យមានដល់អ្នកសូមអនុមោទនា